ើអ្វីទៅជាសន្ទូរតម្លៃអ្នកផលិតឬ producer price index សន្ទូរតម្លៃអ្នកផលិតឬដែលយើងហៅកាត់ថា PPI គឺជាទិន្នន័យដែលវាស់វែងការផ្លាស់ប្តូរតម្លៃទំនិញទៅឲ្យអ្នកផលិតទំនិញនិងក្រុមហ៊ុនដែលប្រើសេវាកម្មនៅក្នុងស្រុកហើយក៏ជាសូចនាករនាំមុខគេនៃរង្វាន់អតិផរណារបស់អ្នកលក់ផងដែរហើយខាងក្រោមនេះគឺជាផលប៉ះពាល់មួយចំនួនរបស់ PPI នៅក្នុងទីផ្សារហិរញ្ញវត្ថុ1. សម្ពាធអតិផរណា PPI បានវាស់វែងការផ្លាស់ប្តូរតម្លៃលក់ដុំដែលអាចបង្ហាញពីនិន្នាការអតិផរណានាពេលអនាគតហើយប្រសិនបើ PPI កើនឡើងវាអាចបង្ហាញពីអតិផរណាខ្ពស់ដែលនាំឲ្យអត្រាការប្រាក់កាន់តែខ្ពស់និងជំរុញឲ្យធនាគារកណ្ដាលអាចបង្កើនអត្រាការប្រាក់ដើម្បីប្រឆាំងនឹងអតិផរណានិងការពង្រឹងរូបិយប័ណ្ណឲ្យនៅខ្ពស់ព្រោះប្រសិនបើរូបិយប័ណ្ណទុនខ្សោយអត្រាការប្រាក់ខ្ពស់អាចទាក់ទាញនិយោគបរទេសឲ្យទិញរូបិយប័ណ្ណនោះដែលបណ្ដាលឲ្យមានតម្លៃថ្លៃ2ការរំពឹងទុកអត្រាការប្រាក់ទិន្នន័យ PPI អាចមានឥទ្ធិពលលើការរំពឹងទុករបស់ទីផ្សារនៃការផ្លាស់ប្តូរអត្រាការប្រាក់នាពេលអនាគតព្រោះប្រសិនបើ PPI ខ្ពស់ជាងការរំពឹងទុកវាអាចពង្រឹងរូបិយប័ណ្ណដោយសារអ្នកវិនិយោគរំពឹងថានឹងទទួលបានទិន្នផលខ្ពស់ជាងពេលដែល PPI ទាបជាងការរំពឹងទុកដែលអាចនាំឲ្យមានការរំពឹងទុកថាអត្រាការប្រាក់ទាបធ្វើឲ្យរូបិយប័ណ្ណចុះខ្សោយ3ទំនាក់ទំនងរូបិយប័ណ្ណ PPI អាចប៉ះពាល់ដល់ទំនាក់ទំនងរូបិយប័ណ្ណជាពិសេសរូបិយរូបិយប័ណ្ណដែលមានទម្រង់សេដ្ឋកិច្ចស្រដៀងគ្នា4គោលនយោបាយរបស់ធនាគារកណ្ដាលធនាគារកណ្ដាលតាមដាន PPI យ៉ាងចិតដិតដើម្បីវាស់សម្ពាធអតិផរណាហើយបើ PPI ខ្ពស់ជាងការរំពឹងទុកអាចនាំឲ្យមានការរំពឹងទុកអំពីគោលនយោបាយរូបិយវត្ថុកាន់តែតឹងតែងដែលអាចធ្វើឲ្យរូបិយប័ណ្ណឡើងថ្លៃប៉ុន្តែផ្ទុយទៅវិញបើ PPI ទាបជាងការរំពឹងទុកអាចនាំឲ្យមានការរំពឹងទុកនៃគោលនយោបាយធូររលុងដែលធ្វើឲ្យរូបិយប័ណ្ណធ្លាក់ថ្លៃ5អ្នកវិនិយោគទីផ្សារទិន្នន័យ PPI អាចប៉ះពាល់ដល់អារម្មណ៍ទីផ្សារទាំងមូលហើយកំណត់តម្លៃអ្នកផលិតខ្លាំងអាចជាសញ្ញានៃសេដ្ឋកិច្ចដ៏រឹងមាំដែលជំរុញទំនុកចិត្តអ្នកវិនិយោគនិងទាក់ទាញលំហូរចូលមូលធនដែលធ្វើឲ្យតម្លៃរូបិយប័ណ្ណឡើងថ្លៃតែប្រសិនបើទិន្នផល PPI ធ្លាក់ចុះអាចបណ្ដាលឲ្យមានការធ្លាក់ថ្លៃនៃរូបិយប័ណ្ណដូចគ្នាផងដែរសរុបមកឥទ្ធិពលរបស់ PPI នៅលើទីផ្សារ Forex គឺតាមរយៈឥទ្ធិពលរបស់វាទៅលើអតិផរណាអត្រាការប្រាក់ដែលជាឥទ្ធិពលដល់តម្លៃរូបិយប័ណ្ណនឹងឱកាសក្នុងការធ្វើពាណិជ្ជកម្មហើយពាណិជ្ជករ Forex ត្រួតពិនិត្យទិន្នន័យ PPI ដើម្បីប្រមាណមើលពីការផ្លាស់ប្តូរក្នុងគោលនយោបាយរូបិយវត្ថុការរំពឹងទុកអតិផរណានិងទំនាក់ទំនងរូបិយប័ណ្ណដែលអនុញ្ញាតឲ្យពួកគេកែតម្រូវយន្តសាស្ត្រជួញដូររបស់ពួកគេតាមការកំណត់ដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងហាងឆេងមីសប្រចាំថ្ងៃព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនិងព័ត៌មានសំខាន់ៗជុំវិញពិភពលោកលោកអ្នកអាចតាមដានបានតាមរយៈ Channel Telegram របស់ Mastercard Academy ដែលគ្រាន់តែចុចនៅក្នុង link ដែលបានដាក់នៅក្នុង caption ខាងក្រោមវីដេអូសូមអរគុណ។